ពុទ្ធោកូនឪពុកកូនកំពុងធ្វើអីអូអូនមួយតកលេចឹងកុំអោយលងហ៎អឺវិធីនេះគឺជាវិធីមួយទឹកកុំអោយលងបាទអូមិនងាយលងប្រេះផ្ដាស់ទេអឺអូនមួយឲ្យអូនទៀតញាប់ហើយយីអីក៏យ៉ាងហ្នឹងដល់កោឲ្យកូនលោកគ្រូវាសនាអើអូនមួយទឹកឲ្យអូនទៀតអឺមួយខ្លួនឯងមិននឹងមិនទាំងចូលខ្លួនផងអូនវាអីទេហ៎អឺមួយទឹកមួយទឹកគេអត់ពាក់អាវទេមួយទឹកគេត្រូវដោះអាវចាអូនមកមកកំពូអឺអូនអឺអូឈាមទៀតរួយវាយក្បាលអូនចឹងធ្វើអីមើលមើលកក់សក់ឲ្យអូនមើលអូមួយទឹកទៀតជួយមកហៅដល់កអូនេះព្រោះអូនអូអូខេបាយបាយមួយបាយបាយអឺសូមអរគុណសម្រាប់ការទេសនា